ដោយផ្អែកតាមផែនការយុទ្ធសាស្ត្រច្បាស់លាស់ក្រុមការដឹកនាំនិងដាក់ចេញរបស់អាយដមមនិតថងខុនទេសរៈមន្ត្រីនិងជាប្រធានសហព័ន្ធកីឡាកាយសម្ព័ន្ធកម្ពុជានេះគឺសហព័ន្ធបានរៀបចំផែនការជាបន្តបន្ទាប់ហើយក្នុងនោះទោះបីជាវិញ្ញាសាកីឡាកាយសម្ព័ន្ធអេរ៉ូបិកយើងមិនបានស្ថិតនៅក្នុងការប្រមូលផ្ដុំប្រចាំឆ្នាំនេះបន្ទាប់ពីស៊ីហ្គេមមកក៏ពិតមែន ប៉ុន្តែការប្រកាសរបស់យើងដោយយើងអនុវត្តទៅតាមផែនការប្រចាំឆ្នាំនោះគឺបញ្ចប់ពីស៊ីហ្គេមមកយើងសម្រាប់បានតែ10ថ្ងៃទេហើយចឹងក្រុមកីឡាករកីឡាការនេះទាំងអស់ក៏ចូលមហាវិញបាទហូបចុកនៅជាមួយគ្នាធម្មតាវិញរហូតមកដល់ពេលនេះយើងទទួលបានលទ្ធផលជាផ្លែជាផ្កាបាទរីឯលទ្ធផលដែលយើងទទួលបាននៅពេលនេះគឺជាលទ្ធផលមួយដែលស្ថិតនៅក្នុងការ គ្រងទុកតាមផែនការហើយនឹងការខិតខំបាទតស៊ូលះបង់សពបែបយ៉ាងមានន័យថាខ្លួនខ្ញុំផ្ទាល់ក៏ដូចជាគ្រូជំនួយពីររូបទៀតដែលមានលោកគ្រូសសុផេងនិងអ្នកគ្រូសសុគីមដែលគាត់លះបង់ពេលវេលាខ្លួនដែលគាត់លះបង់សពបែបយ៉ាងដើម្បីធ្វើឲ្យព្រឹត្តិការណ៍នេះមានការរំជើបរំជួលជាក់ស្ដែងនៅក្នុងព្រឹត្តិការណ៍គឺ ទាំងចៅក្រុមទាំងមន្ត្រីបច្ចេកទេសនៅក្នុងការប្រកួតនេះគេមានការភ្ញាក់ផ្អើលអំពីការរៀបចំជាលក្ខណៈបច្ចេកទេសចូលរួមប្រកួតហើយទទួលបានលទ្ធផលដែលគេមិននឹកស្មានដល់បាទនេះជាមោទនភាពមួយដែលខ្ញុំចង់បញ្ជាក់ថា Made in Cambodia មានន័យថាកីឡាករកីឡាការនីកម្ពុជាយើងហើយគ្រូបង្វឹកមេរៀនដែលយើងរៀបគឺជាគ្រូកម្ពុជាយើងទាំងអស់បាទ អញ្ចឹងមានន័យថាក្នុងកម្រិតមួយដែលយើងសង្កេតឃើញថាលក្ខណៈអភិជាតិទេយល់ដឹងរបស់គ្រូយើងក្រុមការងារបច្ចេកទេសចៅក្រុមរបស់យើងយល់ដឹងបានកាន់តែច្រើនអញ្ចឹងទើបធ្វើឲ្យយើងរៀបចំមេរៀននេះមួយទទួលបានជោគជ័យរហូតដល់យើងឈ្នះទទួលមេដាយមាសចំណាត់ថ្នាក់លេខ1ហើយលេខ2គឺកូរ៉េខាងត្បូងលេខ3គឺប្រទេសវៀតណាមបាទហើយចំពោះលទ្ធផលនេះក៏ជាការឈ្ពោះ ទៅរកផែនការឆ្នាំបន្តទៀតបាទគឺនៅក្នុងផែនការយើងរៀបចំធ្វើយ៉ាងណាឲ្យកីឡាករកីឡាការនីរបស់យើងនឹងគឺឈានចូលទៅប្រកួត World បាទដើម្បី qualify នៅ World Ranking បាទនេះជាផែនការបន្តរបស់សហព័ន្ធយើងបាទបាទជារួមមកដោយពិនិត្យឃើញការចូលរួមអបអរសាទរយ៉ាងច្រើនជាពិសេសគឺពីគ្រប់គ្រងពីសម្តេចពុកតេជោបាទ ទោះបីពេលមុនពេលនេះសម្តេចពុកតេជោនៅតែតាមអបអរសាទរលើកទឹកចិត្តថែរក្សាកូនចៅបាទនេះចំណុចទី1ទី2គឺមានការអបអរសាទរយ៉ាងខ្ពង់ខ្ពស់ពីសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលនៅក្នុងនាមទីការទី7នេះបានចូលរួមអបអរសាទរនេះគឺជាការលើកទឹកចិត្តដ៏សំខាន់សម្រាប់ក្នុងនាមខ្ញុំជាគ្រូ បង្គោលក៏ដូចជាថ្នាក់ដឹកនាំនិងគ្រូជំនួយក្រុមកីឡាពេលដែលឃើញការលើកទឹកចិត្តបែបនេះគឺពួកយើងខ្ញុំមានសេចក្តីរីករាយណាស់បាទមានសេចក្តីរីករាយបាទ